ចាំទៅគួយមើលមុខនោះវិញចាបាទតើតារាផ្ទះលោកកាំងឯនេះមកពាន់អ្នកនោះមានអ្នកណាខ្លះហើយសំដែងអីសូមជើញទស្សនាដូចតទៅសូមជើញ ไอ้สังกระบาเปรียงเตยไอ้สังอังอะไรไอ้สังกระบาเปรียงเตยไอ้สังอังอะไร Oh
lien kam ma pa i ma pdat nyang kdai yang sna e ចាំមកជម្រាបសួរមកកដាលមកឲ្យបានម្នាក់មួយបើស្ងាត់គេទៅបេះទៅបែកក្រោយអស់ហើយចាំមកទៀតចាំហៅមកវិញណាចាបងមកដល់វគ្គមើលជាគេចាំហៅមកជុំគ្នាមើលវិញក៏បានណាណាគាត់សុបាយសិនណោះអត់អីទេសុខបាយទេចាសុខបងតែកើតមកជាការព្រះយ៉ាញឹមស្រស់អញ្ចឹងអត់មានខឹងខ្ញុំអីវិញទេអត់ទេសុបាយចិត្តអ៎ចាអ៎អរគុណណាស់ជិះរៀនពីរោះណាអូនហើយបាទរៀននៅសាលាណាដែរការរៀនអូន ចាអរគុណព្រះអូនរៀននៅសាលាវិចិត្រសិល្បៈបងចឹងហ៎គ្រូរបស់ប្អូនឈ្មោះអ្នកគ្រូហ៊ុនសរ៉ាត់ចឹងហ៎មេញអញ្ចឹងចាគឺគាត់ហ៊ានចាស់ដែរបងអរគុណចាអរគុណណាស់នៅវគ្គនេះអស់លោកអ្នកបានទទួលនៅអារម្មណ៍សប្បាយរីករាយតាមរយៈចាសិល្បៈផ្នែកបុរាណដែលជាការបកស្រាយនៅបទមហោរីចានៅវគ្គក្រោយយើងនឹងបានជួបគ្នាជាបន្តតាមរយៈ និយាយរឿងតុបទាវចាសស្ដាប់បែបនេះផ្ទះលោកតាសុវណ្ណញ្ញាសម្រាប់មួយផ្លែសិនចា